បាទជំរាបសួរបងប្អូនអ្នកនេះគឺជាវិធីលេងយកត្រីឆ្លាំងធំៗហើយនេះគឺជាវីដេអូដែលខ្ញុំស្ទូចត្រីឆ្លាំងម្សិលមិញគឺថ្ងៃទី1តុលាឆ្នាំ2៦នេះគឺនៅស្ទឹងកលាញ់បងប្អូននៅកលាញ់គឺស្រុកកលាញ់គឺនៅខាងលិចសៀមរាបយើងប្រហែលជា50គីឡូហើយស្ទឹងនេះគឺជាប្រមតលខេត្តសៀមរាបហើយនិងខេត្តបន្ទាយមានជ័យហើយស្ពាននៅខ្ញុំចូលស្ទូចនេះគេស្ពានតប៉ុនស្ទឹងនេះធំខ្លាំងណាស់បងប្អូនស្ទឹងនេះធំហើយជ្រ
ែដោយសារទឹកខាងក្រោមហូរខ្លាំងបងប្អូនហូរខ្លាំងអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំប្រើសំណរ60ក្រាមទៅ80ក្រាមទៅនុយដែលយើងទម្លាក់ទៅបាតស្ទឹងនោះវាអត់ប៉ើងទៅតាមទឹកហូរការប្រើសំណរនេះសំខាន់ណាស់បងប្អូនបើសិនជាសំណរយើងតូចពេកនុយរបស់យើងវាប៉ើងតាមទឹកហូរនុយរបស់យើងអត់ដល់ដីទេអញ្ចឹងត្រីឆ្លាំងអត់បានឃើញនុយយើងទេអញ្ចឹងយើងត្រូវប្រើសំណរទម្ងន់សំណរឲ្យទប់ជាមួយនឹងកម្លាំងទឹកហូរគឺយើងត្រូវប្រើសំណរឲ្យធំគ្រប់គ្រាន់ឬក៏ធន់គ្រប់គ្រាន់អញ្ចឹងក្នុងវីដេអូនេះខ្ញុំប្រើសំណរ60ក្រាមហើយនិង80ក្រាមហើយខ្ញុំប្រើផ្លែត្រីឆ្លាំងលេខ12ហើយខ្ញុំប្រើនុយអប់សំឡីលេងប្រហែលជា1ម៉ោងកន្លះបងប្អូន1ម៉ោងដំបូងនោះបានត្រី5ហើយចូលត្រីមួយនោះនឹងយកត្រីឯងបងប្អូនធំមែនទែនទាញអត់មកទេតាំងវិបាតក្រោមមកមកដល់មុខលើដាច់មាត់ដោយសារយើងលេងត្រីឆ្លាំងយើងដាក់ផ្លែលេខ12ហើយបើចុងក្រោយនោះចូលត្រីក្អែក102គីឡូហើយយើងលើកអត់រួច2គីឡូវាធំវាលើកកម្លាំងខ្សែនិងកម្លាំងផ្លែហើយដោយសារយើងចូលលេងពីលើស្ពានពីប្រកាន់ដៃទៅទឹកហ្នឹងគឺប្រហែលជា7ម៉ែត្រហើយជម្រៅទឹកហ្នឹងប្រហែលជា5ម៉ែត្រទៀតហើយផ្លែយើងហ្នឹងផ្លែលេងត្រីកន្លះគីឡូចុះក្រោមអញ្ចឹងយើងលើកត្រីហ្នឹងអត់រួចដាច់មាត់ទៅវិញអញ្ចឹងបើសិនជាបងប្អូនចង់លេងជាត្រីឆ្លាំងធំធំតោះបងប្អូនរនលងជ្រៅជ្រៅឲ្យឃើញឬក៏បងប្អូនរស្ទឹងធំធំស្ទឹងទឹកជ្រៅហើយបើសិនជាបងប្អូនអាចទម្លាក់នុយទៅដល់កណ្ដាលស្ទឹងកន្លែងដែលទឹកជ្រៅខ្លាំងគឺរត់តែពិសេសបងប្អូននៅសាត្រីធំធំវាដើរនៅតាមពោះស្ទឹងពោះអូដើរនៅកន្លែងទឹកជ្រៅបងប្អូនត្រីធំធំវាដើរតាមទឹកជ្រៅហើយនេះគឺជាវីដេអូដែលចូលត្រីក្អែកប្រហែល2គីឡូបងប្អូនលើកអត់រួចលើកអត់រួចដោយសារយើងប្រើផ្លែសម្រាប់លេងត្រីឆ្លាំងកន្លះគីឡូចុះក្រោមទីហើយត្រីក្អែកនេះប្រហែល2គីឡូបងប្អូនស្ពាននេះខ្ពស់ខ្លាំងណាស់មិនយើងមើលពីលើទៅឃើញត្រីខ្មៅខ្មៅมันសើធំនេះយើងមើលពីលើអញ្ចឹងប៉ុន្តែជាស្ដែងត្រីធំបងប្អូនត្រីនេះធំណាស់ប្រហែល2គីឡូហើយមួយទៀតហ្នឹងមុននឹងបន្តិចហ្នឹងគឺក៏ធំដែរទាញតម្រាំតែហើពីបាតក្រោមមកដល់មុខលើវារើចុះរើឡើងដាច់មាត់ទៅវិញអាចត្រីស្អែកដូចគ្នាឬក៏អាចត្រីពូតែក្អែកអាហ្នឹងដាច់មាត់មុនហ្នឹងហើយតែក្អែកតែក្អែកអឺធ្វើមកទៅបាក់ដងលេខគីឡូហើយតែក្អែកធំមុននោះខ្ញុំយកវាមិនបានទេនេះដាច់មាត់អស់មួយហ្នឹងឥឡូវមកមកស៊ីមួយទៀតកម្មបដាអុយចូលធីសិនអ
vô mạch bán đấy nè. Sạc bóng lớn á, mình sạc bóng lớn đấy con. Con miên đi. Mày mày. Sao phải tội bị hot hơn, tội bị hot hơn. Trô lịch ai trong một hôn ấy. Mình đánh mô ra môi lấy cho môi chết. Con fly. Rồi bị hot đi sân, rồi bị hot đi sân. Rồi bị ốc cả lăng. Mình cần, mình cần. Bánh mọt bạc, tao ơi. Tao bắt đây.